ព្រះរាជាណាចក្រកម្ពុជាក៏ដូចជាពិភពលោកទាំងមូលបានទទួលរងនូវជំងឺរាតត្បាតដ៏កាចសាហាវដែលបណ្ដាលឲ្យមនុស្សធ្លាក់ខ្លួនឈឺយ៉ាងធ្ងន់ធ្ងរនិងបាត់បង់ជីវិតយ៉ាងអនាថ្នម ក្នុងអំឡុងពេលនៃការរីត្បាតនៃជំងឺដែលបានចាប់ផ្ដើមនៅចុងឆ្នាំ2019មានពលរដ្ឋកម្ពុជាប្រមាណជិត139,000នាក់បានឆ្លងជំងឺនិងបណ្ដាលឲ្យពលរដ្ឋកម្ពុជាជាង3,000នាក់បានស្លាប់ជំងឺកូវីដ-19បានបង្កើតឲ្យមានវិបត្តិសេដ្ឋកិច្ចដែលបង្កឲ្យមានផលប៉ះពាល់រយៈពេលមធ្យមលើភាពក្រីក្រនិងសុខភាពសាធារណៈ ជាពិសេសក្នុងចំណោមជនងាយរងគ្រោះនៅក្នុងសង្គមនិងអ្នកដែលធ្វើការក្នុងសេដ្ឋកិច្ចក្រៅប្រព័ន្ធរងនឹងការបាត់បង់ការងារមុខរបរនិងបាត់បង់ចំណូលគួរឲ្យកត់សម្គាល់ការយកចិត្តទុកដាក់ប្រកបដោយការទទួលខុសត្រូវខ្ពស់របស់សម្ដេចនាយកហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានធ្វើឲ្យប្រជាជនកម្ពុជាស្ទើរតែ100%បានទទួលវ៉ាក់សាំងការពារជំងឺកូវីដ-19 ចាប់ពីដោះទី1ដល់ដោះទី5ដែលបាននាំប្រជាជនកម្ពុជាឆ្លងផុតពីជ្រោះមរណៈព្រមទាំងបានស្ដារសេដ្ឋកិច្ចនិងជីវភាពរស់នៅរបស់ខ្លួនឡើងវិញតាមគន្លងប្រកបដោយភាពថ្មីបានយ៉ាងល្អប្រសើរក្រុមមកបងបានចាក់វ៉ាក់សាំងការពារកូវីដ-19ហើយចាក់តើបងបានដោះទីប៉ុន្មានដោះទី4ជួចឆ្នាំ2020អាហ្នឹងកូវីដយើងមានការបិទគប់ប៉ុន្តែយើង យើទេចូលគេអាចឲ្យឆ្លងកាត់បានទេអញ្ចឹងបើតាមមានភ្ញៀវខ្មែរយើងអាចចេញចូលបានតិចតួចក្នុងការការពារពាក់ម៉ាស់ប៉ះអីហ្នឹងយើងអាចឆ្លងបានឥឡូវលោកអត់សូវបាច់ដាក់អាម៉ាញទេបងតែយើងលោកបានតិចហើយណាមួយយើងអត់សូវមានភ្ញៀវចូលម្លេងទេបងសូមឲ្យប្រជាជនខ្មែរយើងបើសិនជាមកទស្សនាប្រាសាទគួរតែមានមគ្គុទ្ទេសដោយថាគាត់ដឹងថាពីតម្លៃនៃវប្បធម៌ចម្លាក់ផ្សេងៗហ្នឹងគាត់នឹងជួយថែរក្សាហើយបើគាត់អត់ដឹ
nào nó sang cô vợ bán chưa nó bỏ gặp bán sản phẩm bỏ gặp một chuối tinh rồi cả chuối ấy tệ đồng bay ấy chưa lợi tài công nào bà sang cô vợ dân chú tôi sẽ nào được gặp sắp sai từ mục tiêu ấy kia bán đăng cả này chưa nó bỏ nông cà rốt nướng tam con lóng bóc cả đầy kịp thắm ấy có đầm rạch áo prechichon che rẽ xa cao biệt luôn tám vị thiên ca nay nó mà đã bỏ rích rốt thả bì bál cứ bay cấm bay cà pía rù miến bay cà pía cứ muối mẹ mắc rò pê chén tờ cà rập té bờ miến cà chạm bách pí liêng đáy ở bàn nhặt nhóp chỉ mùi sạp bú à col rứ tật chè liêng đáy bởi rẽ xa công liết sau bật tập hiệp song cấm nâng công liết sau bật tập hiệp bột cốt chạm pí muối mắt cật lạc lang tứ bay cấm cứ muối công chốn từ cần lạnh bất chất khiến chảo chèn chốn nâng prang ma xin tra chạy tràn phế phí công từ cần lạnh miền manu tràn có rủi tì pro chôm chôn đa miên cả chụp chôm tràn bởi công bà bò khnía công chập đầy khnía công kệ sma khnía công óc khnía chì đầm vị thiên ca này miền xa rạ sầm khăn khăn nè đôi chân này tớ còn phụ chi ai dọc nè lơ chôm ngữ covid đập ram buồn bán đào chụp chì រាជរដ្ឋាភិបាលកម្ពុជាបានដាក់ចេញនូវប្រព័ន្ធទំនាក់ទំនងហតឡាញផងដែរក្នុងករណីសង្ស័យសូមទូរស័ព្ទទៅលេខ100ដាប់5ដោយឥតគិតថ្លៃ